ចិត្តបរមត្ថ121ដួងសម្រាប់ស្វាធាយលោភៈមូលចិត្ត8ដួងសោមនោសសហកតាំងតិដ្ឋកតសម្បយុត្តាំងអសង្ខាริកាំងសោមនោសសហកតាំងតិដ្ឋកតសម្បយុត្តាំងសសង្ខាริកាំងសោមនោសសហកតាំងតិដ្ឋកតវិបបយុត្តាំងអសង្ខាริកាំងសោមនោសសហកតាំងតិដ្ឋកតវិបបយុត្តាំងសសង្ខាริកាំងឧបេខាសហកតាំងតិដ្ឋកតសម្បយុត្តាំងអសង្ខាริកាំងឧបេខាសហកតាំងតិដ្ឋកតសម្បយុត្តាំងសសង្ខាริកាំងឧបេខាសហកតាំងតិដ្ឋកតវិបបយុត្តាំងអសង្ខាริកាំងឧបេខាសហកតាំងតិដ្ឋកតវិបបយុត្តាំងសសង្ខារិកាំងទោសៈមូលចិត្ត2ដួងតោមនោសសហកតាំងបដិខ្យសម្បយុត្តាំងអសង្ខារិកាំងតោមនោសសហកតាំងបដិខ្យសម្បយុត្តាំងសសង្ខារិកាំងមោហៈមូលចិត្ត2ដួងឧបេខាសហកតាំងវិចិកិច្ឆាសម្បយុត្តាំងឧបេខាសហកតាំងឧទ្ធជ្ជសម្បយុត្តាំងអកុសលវិបាកចិត្ត7ដួងឧបេខាសហកតាំងចក្ខុវិញ្ញាណអកុសលវិបាកចិត្តតាំងឧបេខាសហកតាំងសោតវិញ្ញាណអកុសលវិបាកចិត្តតាំងឧបេខាសហកតាំងខៀនវិញ្ញាណអកុសលវិបាកចិត្តតាំងឧបេខាសហកតាំងជីវហាវិញ្ញាណអកុសលវិបាកចិត្តតាំងទុក្ខសហកតាំងកាយវិញ្ញាណអកុសលវិបាកចិត្តតាំងឧបេខាសហកតាំងមនោធាតុអកុសលវិបាកចិត្តតាំងឧបេខាសហកតាំងមនោវិញ្ញាណធាតុអកុសលវិបាកចិត្តតាំងអហេតុកកុសលវិបាកចិត្ត8ដួងឧបេខាសហកតាំងចក្ខុវិញ្ញាណកុសលវិបាកចិត្តតាំងឧបេខាសហកតាំងសោតវិញ្ញាណកុសលវិបាកចិត្តតាំងឧបេខាសហកតាំងខៀនវិញ្ញាណកុសលវិបាកចិត្តតាំងឧបេខាសហកតាំងជីវហាវិញ្ញាណំកុសលវិបាកចិត្តតាំងសុខសហកតាំងកាយវិញ្ញាណកុសលវិបាកចិត្តតាំងឧបេខាសហកតាំងមនោធាតុកុសលវិបាកចិត្តតាំងសោមនោសសហកតាំងមនោវិញ្ញាណធាតុអហេតុកកុសលវិបាកចិត្តតាំងឧបេខាសហកតាំងមនោវិញ្ញាណធាតុអហេតុកកុសលវិបាកចិត្តតាំងអហេតុកកិរិយាចិត្ត3ដួងឧបេខាសហកតាំងមនោធាតុកិរិយាចិត្តតាំងឧបេខាសហកតាំងមនោវិញ្ញាណធាតុអហេតុកកិរិយាចិត្តតាំងសោមនោសសហកតាំងមនោវិញ្ញាណធាតុអហេតុកកិរិយាចិត្តតាំង
មោហាកុសលចិត្ត8ដួងសោមនោសសហកតੰញាណសម្បយុតតੰអសង្ខារិកੰមោហាកុសលចិត្តតੰសោមនោសសហកតੰញាណសម្បយុតតੰសសង្ខារិកੰមោហាកុសលចិត្តតੰសោមនោសសហកតੰញាណវបបយុតតੰអសង្ខារិកੰមោហាកុសលចិត្តតੰសោមនោសសហកតੰញាណវបបយុតតੰសសង្ខារិកੰមោហាកុសលចិត្តតੰឧបេខាសហកតੰញាណសម្បយុតតੰអសង្ខារិកੰមោហាកុសលចិត្តតੰឧបេខាសហកតੰញាណសម្បយុតតੰសសង្ខារិកੰមោហាកុសលចិត្តតੰឧបេខាសហកតੰញាណវបបយុតតੰអសង្ខារិកੰមោហាកុសលចិត្តតੰឧបេខាសហកតੰញាណវបបយុតតੰសសង្ខារិកੰមោហាកុសលចិត្តតੰមោហាវិបាកចិត្ត8ដួងសោមនោសសហកតੰញាណសម្បយុតតੰអសង្ខារិកੰមោហាវិបាកចិត្តតੰសោមនោសសហកតੰញាណសម្បយុតតੰសសង្ខារិកੰមោហាវិបាកចិត្តតੰសោមនោសសហកតੰញាណវបយុតតੰអសង្ខារិកੰមោហាវិបាកចិត្តតੰសោមនោសសហកតੰញាណវបយុតតੰសសង្ខារិកੰមោហាវិបាកចិត្តតੰសឧបេខាសហកតੰញាណសម្បយុតតੰអសង្ខារិកੰមោហាវិបាកចិត្តតੰឧបេខាសហកតੰញាណសម្បយុតតੰសសង្ខារិកੰមោហាវិបាកចិត្តតੰឧបេខាសហកតੰញាណវបយុតតੰអសង្ខារិកੰមោហាវិបាកចិត្តតੰឧបេខាសហកតੰញាណវបយុតតੰសសង្ខារិកੰមោហាវិបាកចិត្តតੰមោហាកិរិយាចិត្ត8ដួងសោមនោសសហកតੰញាណសម្បយុតតੰអសង្ខារិកੰមោហាកិរិយាចិត្តតੰសោមនោសសហកតੰញាណសម្បយុតតੰសសង្ខារិកੰមោហាកិរិយាចិត្តតੰសោមនោសសហកតੰញាណវបបយុតតੰអសង្ខារិកੰមោហាកិរិយាចិត្តតੰសោមនោសសហកតੰញាណវបបយុតតੰសសង្ខារិកੰមោហាកិរិយាចិត្តតੰឧបេខាសហកតੰញាណសម្បយុតតੰអសង្ខារិកੰមោហាកិរិយាចិត្តតੰឧបេខាសហកតੰញាណសម្បយុតតੰសសង្ខារិកੰមោហាកិរិយាចិត្តតੰឧបេខាសហកតੰញាណវបយុតតੰអសង្ខារិកੰមោហាកិរិយាចិត្តតੰឧបេខាសហកតੰញាណវបយុតតੰសសង្ខារិកੰមោហាកិរិយាចិត្តតੰរូបាវចរៈកុសលចិត្ត5ដួងវិតកវិចារៈបៃតសខេកកតាសហេតੰបឋមឈានកុសលចិត្ត
តੰងវិចារៈបេតិសុខេកកតាសហេតੰងទុតិយជាណកុសលចិត្តੰងបេតិសុខេកកតាសហេតੰងតតិយជាណកុសលចិត្តੰងសុខេកកតាសហេតੰងចតតិជាណកុសលចិត្តੰងឧបេខេកកតាសហេតੰងបញ្ចមជាណកុសលចិត្តੰងរូបាវចរៈវិបាកចិត្ត5ដួងវិតកវិចារៈបេតិសុខេកកតាសហេតੰងបឋមឈានណវិបាកចិត្តੰងវិចារៈបេតិសុខេកកតាសហេតੰងទុតិយឈានណវិបាកចិត្តੰងបេតិសុខេកកតាសហេតੰងតតិយឈានណវិបាកចិត្តੰងសុខេកកតាសហេតੰងចតតតឈានណវិបាកចិត្តតੰងឧបេខេកកតាសហេតੰងបញ្ចមឈានណកវិបាកចិត្តੰងរូបាវចរៈកិរិយាចិត្ត5ដួងវិតកវិចារៈបេតិសុខេកកតាសហេតੰងបឋមឈានណកិរិយាចិត្តੰងវិចារៈបេតិសុខេកកតាសហេតੰងទុតិយឈានណកិរិយាចិត្តੰងបេតិសុខេកកតាសហេតੰងតតិយឈានណកិរិយាចិត្តੰងសុខេកកតាសហេតੰងចតតថឈានណកិរិយាចិត្តੰងឧបេខេកកតាសហេតੰងបញ្ចមឈានណកិរិយាចិត្តੰងអរូបាវចរៈកុសលចិត្ត4ដួងអកាសានញ្ចាយតនៈកុសលចិត្តੰងវិញ្ញាណញ្ចាយតនៈកុសលចិត្តੰងអាកិញ្ចញ្ញាយតនៈកុសលចិត្តੰងនេវសញ្ញានិសញ្ញាយតនៈកុសលចិត្តੰងអរូបាវចរៈវិបាកចិត្ត4ដួងអកាសានัญចាយតនៈវិបាកចិត្តੰងវិញ្ញាណัญចាយតនៈវិបាកចិត្តੰងអាកិញ្ចញ្ញាយតនៈវិបាកចិត្តੰងនេវសញ្ញានិសញ្ញាយតនៈវិបាកចិត្តੰងអរូបាវចរៈកិរិយាចិត្ត4ដួងអកាសានញ្ចាយតនៈកិរិយាចិត្តੰងវិញ្ញាណញ្ចាយតនៈកិរិយាចិត្តੰងអាកិញ្ចញ្ញាយតនៈកិរិយាចិត្តੰងនេវសញ្ញានិសញ្ញាយតនៈកិរិយាចិត្តੰងលោកុត្តរចិត្ត40ដួងដោយពិសដាវិតកវិចារៈបេតិសុខេកកតាសហេតੰងបឋមឈានណសោតបត្តមគ្គចិត្តੰងវិចារៈបេតិសុខេកកតាសហេតੰងទុតិយឈានណសោតបត្តមគ្គចិត្តੰងបេតិសុខេកកតាសហេតੰងតតិយឈានណសោតបត្តមគ្គចិត្តੰងសុខេកកតាសហេតੰងចតតថឈានណសោតបត្តមគ្គចិត្តੰងឧបេខេកកតាសហេតੰងបញ្ចមឈានណសោតបត្តមគ្គចិត្តੰងវិតកវិចារៈបេតិសុខេកកតាសហេត
ាំងបឋមឈានណសោតបតតផលចិត្តាំងវិចារបេតិសុខេកកេតាសហេតាំងទុតិយឈានណសោតបតតផលចិត្តាំងបេតិសុខេកកេតាសហេតាំងតតិយឈានណសោតបតតផលចិត្តាំងសុខេកកេតាសហេតាំងចតុថឈានណសោតបតតផលចិត្តាំងឧបេខេកកេតាសហេតាំងបញ្ចមឈានណសោតបតតផលចិត្តាំងវិតកវិចារបេតិសុខេកកេតាសហេតាំងបឋមឈានសកតិគាមិមកចិត្តាំងវិចារបេតិសុខេកកេតាសហេតាំងទុតិយឈានសកតិគាមិមកចិត្តាំងបេតិសុខេកកេតាសហេតាំងតតិយឈានសកតិគាមិមកចិត្តាំងសុខេកកេតាសហេតាំងចតុថឈានសកតិគាមិមកចិត្តាំងឧបេខេកកេតាសហេតាំងបញ្ចមឈានសកតិគាមិមកចិត្តាំងវិតកវិចារបេតិសុខេកកេតាសហេតាំងបឋមឈានសកតិគាមិផលចិត្តាំងវិចារបេតិសុខេកកេតាសហេតាំងទុតិយឈានសកតិគាមិផលចិត្តាំងបេតិសុខេកកេតាសហេតាំងតតិយឈានសកតិគាមិផលចិត្តាំងសុខេកកេតាសហេតាំងចតុថឈានសកតិគាមិផលចិត្តាំងឧបេខេកកេតាសហេតាំងបញ្ចមឈានសកតិគាមិផលចិត្តាំងវិតកវិចារបេតិសុខេកកេតាសហេតាំងបឋមឈានអនាគាមិមកចិត្តាំងវិចារបេតិសុខេកកេតាសហេតាំងទុតិយឈានអនាគាមិមកចិត្តាំងបេតិសុខេកកេតាសហេតាំងតតិយឈានអនាគាមិមកចិត្តាំងសុខេកកេតាសហេតាំងចតុថឈានអនាគាមិមកចិត្តាំងឧបេខេកកេតាសហេតាំងបញ្ចមឈានអនាគាមិមកចិត្តាំងវិតកវិចារបេតិសុខេកកេតាសហេតាំងបឋមឈានអនាគាមិផលចិត្តាំងវិចារបេតិសុខេកកេតាសហេតាំងទុតិយឈានអនាគាមិផលចិត្តាំងបេតិសុខេកកេតាសហេតាំងតតិយឈានអនាគាមិផលចិត្តតាំងសុខេកកេតាសហេតាំងចតុថឈានអនាគាមិផលចិត្តាំងឧបេខេកកេតាសហេតាំងបញ្ចមឈានអនាគាមិផលចិត្តាំងវិតកវិចារបេតិសុខេកកេតាសហេតាំងបឋមឈានអរហត្តមគ្គចិត្តាំងវិចារបេតិសុខេកកេតាសហេតាំងទុតិយឈានអរហត្តមគ្គចិត្តាំងបេតិសុខេកកេតាសហេតាំងតតិយឈានអរហត្តមគ្គចិត្តាំងសុខេកកេតាសហេតាំងចតុថឈានអរហត្តមគ្គចិត្តាំង
ឧបេខេកកេតាសហេតាំងបញ្ចមឈានណអរហត្តមេកចិតតាំងវិតកវិចារបេតិសខេកកេតាសហេតាំងបឋមឈានណអរហផលតចិតតាំងវិចារបេតិសខេកកេតាសហេតាំងទុតិយឈានណអរហផលតចិតតាំងបេតិសខេកកេតាសហេតាំងតតិយឈានណអរហតតផលលចិតតាំងសុខេកកេតាសហេតាំងចតុថាឈានណអរហតតផលលចិតតាំងឧបេខេកកេតាសហេតាំងបញ្ចមឈានណអរហតតផលលចិតតាំងចាសសូមអរគុណ។